ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel Sleuk Teuy នៅថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើនំពុម្ពខ្មែរយើងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញជូនបងប្អូនអំពីគន្លឹះដែលធ្វើឲ្យនំពុម្ពស្រួយហើយនិងគន្លឹះដែលធ្វើឲ្យនំពុម្ពទន់ចំពោះបងប្អូនដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់អ្នកខ្ញុំសូមកុំភ្លេចជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់អ្នកខ្ញុំចាសូមមើលគ្រឿងផ្សំសម្រាប់ធ្វើនំពុម្ពនៅពេលនេះមានដូចជាម្សៅខ្សាយចំនួន300ក្រាមខ្ទិះដូង300ក្រាមស្ករស150ក្រាមពងទា3គ្រាប់អំបិលកន្លះស្លាបព្រាកាហ្វេមេនំប៉័ង1ស្លាបព្រាកាហ្វេ baking powder 1ស្លាបព្រាកាហ្វេសាច់ដូងចាស់ដែលកោសហើយនឹងល្ងខ្មៅជាដំបូងគឺខ្ញុំអំបែកពងទារួចហើយយើងវាយវាឲ្យបែកឲ្យសព្វបានដាក់គ្រឿងជាបន្តបន្ទាប់ចូលការធ្វើនំពុម្ពរបស់អ្នកខ្ញុំនៅពេលនេះគឺអ្នកខ្ញុំប្រើមេនំប៉័ងលាយជាមួយនឹង baking powder ការដែលប្រើមេនំប៉័ងគឺដើម្បីឲ្យសាច់ម្សៅនោះឡើងចំណែកឯ baking powder គឺធ្វើឲ្យសាច់នំនោះរាងស្រួយតិចៗនៅផ្នែកខាងក្រៅការធ្វើនំពុម្ពរបស់ចាស់បុរាណយើងគឺគាត់មិនប្រើមេនំប៉័ងទេគឺគាត់ប្រើមេធម្មជាតិចាដោយបន្សល់ម្សៅពីថ្ងៃនេះទុកសម្រាប់ធ្វើលាយម្សៅសម្រាប់ធ្វើនំស្អែកបន្តទៅទៀតបើសិនជាបងប្អូនចង់ឲ្យនំពុម្ពមានសភាពរាងរឹងស្រួយដូច្នេះបងប្អូនអាចលាយម្សៅនោះជាមួយតែ baking powder តែមួយមុខបានហើយមិនបាច់ប្រើយីសឬក៏ជាមេនំប៉័ងនោះទេក៏ប៉ុន្តែបើសិនជាបងប្អូនចង់បាននំពុម្ពដែលមានសភាពរាងទន់ៗបងប្អូនអាចប្រើមេនំប៉័ងដើម្បីយកមកលាយម្សៅចំណែកឯអ្នកខ្ញុំគឺអ្នកខ្ញុំប្រើទាំងពីរមុខលាយគ្នាដោយសារអ្នកខ្ញុំចង់បាននំដែលមានសភាពទន់ខាងក្នុងហើយស្រួយខាងក្រៅតិចៗដូច្នេះហើយទើបអ្នកខ្ញុំប្រើមេទាំងពីរមុខនោះចូលគ្នាចំណែកឯការលាយម្សៅនោះបងប្អូនអាចមើលតាមវីដេអូរបស់អ្នកខ្ញុំគឺយើងលាយគ្រឿងផ្សំទាំងអស់នោះចូលគ្នាចាដោយសារអ្នកខ្ញុំរវល់តែបញ្ជាក់លម្អិតជូនបងប្អូនអំពីការប្រើប្រាស់មេសម្រាប់ធ្វើនំពុម្ពនឹងចំពោះការលាយម្សៅជាមួយនឹងខ្ទិះដូងគឺអ្នកខ្ញុំអត់ចាក់គ្រឿងផ្សំទាំងអស់ចូលគ្នាតែម្ដងទេចាគឺខ្ទិះដូងគឺអ្នកខ្ញុំលាយច្របល់ជាមួយនឹងម្សៅម្ដងបន្តិចរហូតតតែម្សៅរលាយអស់ហើយបានទៅអ្នកខ្ញុំចាក់ខ្ទិះដូងមកហើយចុងក្រោយចូលជាមួយនឹងម្សៅនេះនៅពេលដែលអ្នកខ្ញុំលាយរួចហើយគឺអ្នកខ្ញុំគ្របទុករយៈពេលតែ1ម៉ោងទេចាគឺមេនោះវាឡើងបានល្អមែនតើដូច្នេះបងប្អូនអាចឆែកមើលទៅតាមសភាពម្សៅឬក៏អាកាសធាតុជាក់ស្ដែងនៅខាងបងប្អូនជួនកាលយើងអាចប្រើរយៈពេលខ្លីឬក៏វែងអាស្រ័យទៅតាមអាកាសធាតុដែលធ្វើឲ្យម្សៅនឹងឆាប់ឡើងចាម្សៅរបស់នេះខ្ញុំដែលទុកឲ្យឡើងនៅពេលនេះឡើងនឹងចិត្តពេញចានតែម្ដងនៅពេលដែលម្សៅឡើងគឺយើងត្រូវតែកូរម្សៅមួយសន្ទុះដើម្បីឲ្យវាបែកពពុះហើយនឹងម្សៅស្រុតចុះទៅក្រោមខ្លះបន្ទាប់មកចាក់ល្ងខ្មៅចូលនិងសាច់ដូងកោសនេះសូមបងប្អូនប្រើសាច់ដូងដែលចាស់មានសភាពរាងទន់នឹងធ្វើឲ្យនំពុម្ពរបស់យើងនោះមានសភាពឆ្ងាញ់ជាងដូងដែលយើងប្រើដូងទុំបរិមាណល្ងនេះគឺបងប្អូនអាចដាក់ទៅតាមតម្រូវការចំណង់ចំណូលចិត្តរបស់បងប្អូនចំពោះសាច់ដូងក៏ដូចនោះដែរបើសិនជាបងប្អូនយល់ថាຂະຫນាតដែលអ្នកខ្ញុំបង្ហាញជូនបងប្អូននោះតិចឬក៏ស្ទើរឬក៏ច្រើនអីបងប្អូនអាចថែមថយទៅតាមនឹងបានមុននឹងចាក់នំគឺយើងត្រូវតែកម្ដៅពុម្ពឲ្យក្ដៅសិនដោយប្រើកម្លាំងភ្លើងជាមធ្យមទេរួចហើយយើងលាបប្រេងឆាតិចនៅលើពុម្ពទុកឲ្យពុម្ពនឹងក្ដៅមួយសន្ទុះទៀតចាំចាក់ម្សៅចូលនេះខ្ញុំប្រើពុម្ពយើងធម្មតាដោយដាក់ដុតនៅលើចង្ក្រានហ្គាសធម្មតានឹងទេមិនបានប្រើពុម្ពអគ្គិសនីនោះទេចាដោយសារការដែលប្រើពុម្ពបែបបុរាណពុម្ពខ្មែរយើងនោះគឺស្រួលជាងប្រើពុម្ពអគ្គិសនីការពិតទៅគឺអ្នកខ្ញុំមានពុម្ពអគ្គិសនីមួយដែរក៏ប៉ុន្តែអ្នកខ្ញុំព្យាយាមទោះបីជាលាយម្សៅត្រូវយ៉ាងណាក៏ដោយនៅពេលដែលដុតនំនៅក្នុងពុម្ពអគ្គិសនីទៅគឺអត់កើតតែម្ដងពុម្ពនោះវាអត់សូវក្ដៅទី1ទី2ទៀតចាក់ទៅគឺម្សៅនំអត់ចេញនំល្អនោះទេ ន
នេះខ្ញុំទ្រាំមិនបានក៏នេះខ្ញុំរត់ទៅទិញពុំយើងធម្មតាហ្នឹងពីផ្សារអូស័យយកមកប្រើការតែម្ដងទៅឃើញថាល្អហើយត្រូវចិត្តមែនតើកម្លាំងភ្លើងដែលប្រើសម្រាប់ដុតនំពុម្ពហ្នឹងគឺនេះខ្ញុំប្រើកម្លាំងភ្លើងមធ្យមនៅពេលដែលចាក់ម្សៅចូលនៅក្នុងពុម្ពរួចហើយយើងចាក់ឲ្យពេញតិចទៅចាដាក់ម្សៅឲ្យជិតពុម្ពមួយហៀងទៀតរួចយើងក្រឡប់ពុម្ពចុះខាងក្រោមបើសិនយើងចាក់រៀងជ្រុលដៃហៀម្សៅចេញមកខាងក្រៅនៅពេលដែលបិទពុម្ពគឺយើងយកកូនកំបិតគៀសដូចនេះខ្ញុំធ្វើជូនបងប្អូនខាងក្រៅទៅរួចហើយយើងបិទពុម្ពទុកយើងក្រឡប់មកវិញម្ដងទៀតហើយបើកមកគឺឃើញថានំរបស់យើងឆ្អិនតែម្ដងនំនីមួយគឺនាងខ្ញុំដុតចំណាយពេលរយៈពេលប្រហែលជាចន្លោះពី3នាទីទៅ5នាទីតែប៉ុណ្ណោះគឺនំឆ្អិនហើយចំណែកឯការលាបប្រេងនៅលើពុម្ពនោះគឺនាងខ្ញុំលាបតែ2ឬក៏3ដងតែប៉ុណ្ណោះនៅក្នុងការដុតម្សៅនំបរិមាណ300ក្រាមហ្នឹងខ្ញុំចាក់នំបានប្រហែលជា 4-5 នំទៅនៅពេលដែលឆ្កឹះទៅរៀងជាប់ពុម្ពតិចទៅបាននាងខ្ញុំលាបប្រេងម្ដងទៀតនំដែលបានឆ្អិនហើយភ្លាមក្តៅលើកចេញពីពុម្ពនោះនៅពេលដែលយើងញ៉ាំទៅគឺនៅខាងក្រៅវារៀងមានសភាពស្រួយតិចហើយខាងក្នុងគឺទន់ក៏ប៉ុន្តែនៅពេលដែលយើងទុកនំឲ្យត្រជាក់ចុះរៀងត្រជាក់បន្តិចគឺនំទន់ទាំងអស់តែម្ដងនេះគឺចំពោះនំដែលយើងប្រើមេយីឬក៏មេយីលាយជាមួយនឹង baking powder បើសិនជាបងប្អូនប្រើតែ baking powder សុទ្ធទោះបីជានំទៅតែឆ្អិនហើយក៏វាស្រួយរៀងរឹងដែរហើយនំទុកឲ្យត្រជាក់ក៏កាន់តែរឹងថែមទៀតចានៅក្នុងវីដេអូនេះនេះខ្ញុំសង្ឃឹមថាបងប្អូនអាចចាប់បាននៅចំណុចដែលនេះខ្ញុំបានបញ្ជាក់ជូនបងប្អូនយ៉ាងលម្អិតអំពីការដែលចង់ឲ្យនំរឹងស្រួយឬក៏ចង់ឲ្យនំនឹងទន់ហើយស្រួយរួចរាល់ហើយការធ្វើនំពុម្ពរបស់អ្នកខ្ញុំនៅពេលនេះនៅពេលដែលតម្រាំតានេះខ្ញុំដុតនំរួចទៅគឺនំវាចុះត្រជាក់ចានៅពេលដែលនំចុះត្រជាក់ហ្នឹងគឺវាលែងស្រួយខាងក្រៅឬទន់ទាំងអស់តែម្ដងទោះបីជានំដែលគេលក់នៅតាមទីផ្សារក៏ដូចនោះដែរចារៀងស្រួយតែផ្នែកខាងក្រៅនៅពេលដែលនំនៅក្តៅតែប៉ុណ្ណោះសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់អ្នកខ្ញុំអំពីការធ្វើនំពុម្ពខ្មែរនៅពេលនេះតាំងពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់ចំពោះបងប្អូនថ្មីដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់អ្នកខ្ញុំនៅឡើយសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពី Channel របស់អ្នកខ្ញុំឬក៏បងប្អូនមានសំណុំពរឬក៏ចម្ងល់កន្លែងណាសូមបងប្អូន comment ពីខាងក្រោមវីដេអូរបស់អ្នកខ្ញុំផងសម្រាប់ពេលនេះគឺអ្នកខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីក្រោយៗជាបន្តទៀត